cô có hôm rồi giải là chút chân lý xong chơi nhỉ ประกวดฉบับสมจะเรียบจูนปีสมาชิกบอกกลากรถึงปีมาเพลิดสันบังโกลกระหอมเสียข่าวปวกเมาอายุมาพายมวยชนำกำปั้วมวยไม้หกสิบประมวยตมง้วน50 กิโลกรัมทั่วประกวดแต่ปีดองกดปีดองกดสำหรับกระบะทำไมมาแต่บอทากระบะเซมเซนก็ไอประกวดจราทั่วประกวดปีดองมอกปีสลากุลระบบกระเตาเครื่องเมืองแคดโปสัตสรกกำเนิดในภูมิขมาคมละโลกสอสรกสัมเปอร์เมียแคดโปสัตครูบังฮัดคือโลกอูทอนลูกเสยเนี่ยกัญญาจติเมตรัยสมแนนมไอสกอลกัมพูเนี่ยประโยชน์ขมายชดชนลีครั้งนี้ไฟที่บัตรกดขมายจะเสียกดเสียข่าวปวสอบะบังโกลคิวเสียข่าวปวสออายุมาพายใบฉน้ำกำปั้วมวยไม้70ปะหาคเนียนะประมาณ70ดังมาเราผมมวยเสียงคเนียตัวม้วน57 กิโลกรัมโดยคเนียทรประกวดใบดองเลือกมายังมาดองใบดองใบยังสดนะใบดองทรประกวดใบดองมอกปีสลากุลมอนสเตอร์ MMA โจฮันเนสเบิร์กในประเทศแอฟริกาตะบงลูกเสียงเนี่ยกันยาสมแนนมไอสกอลคลาร์คันขมาดันได้เวทมนต์ในทวีปแอฟริกาซิมูโลสมังกาซูลูบอยกวดเมนกบฏสำคัญกบฏเชิงระบาดกวดภาษาซูลูบอยกบฏในประเทศแอฟริกาตะบงยังทลบเคยไงกบฏสัตว์โอดก่อเวงเนี่ยบ่าส่งประกวดตุนตีเตอร์คณะกรรมการประจำการประกวดบ่าเบียกัมพูชีอย่างสำนักสำหรับลูกเนี่ยจะลงในนี้ปริมาตรเทศนิจนสมัยเชิงตามด้านเทศนากูตีมวยตักตีมวยสำหรับเบียกัมพูชีจ้ะสำหรับสำนักกูสปาไมพระเยชเนี่ยรางวัลโดยชี้มาโต้ฮองดาจากสกูปี้โทรศัพท์ไอโฟนตัวLCD ตัวตะเกาะสำหรับเบียกัมพูชีนั่งรางวัลทมรางวัลพิกอัพวีโกบาร์เบย์ออฟออซาโตพิธีกำรุบควบดับชนะระบบบรรดาสถานีตัวซีดันบาซีดันบานบาเพื่อการประกวดบาไกลาดอกบงในក្នុងប្រជាจักรកម្ពុជាបាទដែលជាការប្រកួតលក្ខណៈ MMA បាទនេះជាការជួបគ្នារវាងកីឡាករបង្គោលក្រហមរបស់កម្ពុជាយើងបាទឈុនលីស្លៀកខោពណ៌ខ្មៅបាទជាមួយនឹងកីឡាករ Zulu Boy មកពីអាហ្វ្រិកខាងត្បូងបង្គោលខៀវស្លៀកខោពណ៌សបាទលោកថោងភាសាយើងឃើញថាការប្រកួតកម្ពុជាអ្នកប្រយុទ្ធនេះភាគច្រើនបើយើងក្បាច់សេរីយើងមានភ្លេងអមប៉ុន្តែការប្រកួតនៅពេលនេះគឺអត់មានភ្លេងអមទេបាទហើយការប្រកួតដូចដែលលោកម៉ាសេរីបានជម្រាបជូនអញ្ចឹងបាទគឺធ្វើការប្រកួតម៉ាសេរីតែម្ដងបាទគឺទោះបីជាប្រកួតលក្ខណៈឈោបាទអង្គុយដេកបាទគឺថាបន្តការប្រកួតទៅដែរលុះត្រាតែដៃគូម្ខាងទៀតនឹងសុំចោះចាញ់ទៅលោកអញ្ញាកដាធ្វើការបញ្ឈប់ការប្រកួតនេះបាទសូមបញ្ជាក់សារជាថ្មីថាការប្រកួតនេះគឺមានរយៈពេលចំនួន5នាទីមានតែ3ទឹកទេប៉ុន្តែអូជង្គង់ហោះរបស់ឈុតឈុនលីលយមែនតែនកីឡាកររបស់ព្រះរាជាណាចក្រកម្ពុជាបាទដែលធ្វើដំណើរមកពីខេត្តពោធិ៍សាត់សិក្សានៅសាលាគុណឃ្លាំងមឿងកីឡាខេត្តពោធិ៍សាត់
បាត់ពីសោតបាត់ដូចលោកម៉ាសេរីគាត់បានជំរាបអញ្ចឹងលើកគ្នាតែម្ដងទេ Zulu Boy វាយ3ដងឈុតឈិនលីវាយបាន2ដងហើយការប្រកួតនេះគឺធ្វើឡើងមាន2គូបាទកាប់ពីខាងក្រោម Zulu Boy បាទសិតតែជាអ្នកបត់ពិសោធន៍ថ្មីដូចគ្នាក៏ហើយក៏មិនដែលប៉ះគ្នាដែរផងដែរបាទមួយធ្វើដំណើរមកពីអាហ្វ្រិកខាងត្បូងអីយ៉ាទាត់ពីខាងក្រោម Zulu Boy ឈុតចលីជង្គង់ហ៎បាទបាទការប្រកួតរិញបដាល់សេរីគឺទីលានតូចទេប៉ុន្តែរិញនេះគឺធំមែនតើបាទ Zulu Boy ដើរចូលទាត់ជើងស្ដាំមួយក៏ប៉ុន្តែដួលលើឱកាសរបស់ឈុនលីបាទថែមតែបានតែជង្គង់ឆ្វេងបាទចូលទៅចាប់អោបកុំឲ្យដួលបើថាដួលគឺរឿងសយធំហីបាទក៏ប៉ុន្តែឈុនលីខំព្យាយាមកាច់ក្លេទៅលើ Zulu Boy វិញបាទយកជើងក្រៀកថែមមួយទៀតខណៈដែល Zulu Boy ខំប្រឹងរើឡើងមកខាងលើដើម្បីវាយសម្រុកទៅលើផ្ទៃមុខក៏ប៉ុន្តែឈុនលីយ៉ាងណាក៏គៀកកជាប់ដែរបាទមិនឲ្យ Zulu Boy នេះងើបឡើងមកវិញទេបាទ Zulu Boy ព្យាយាមរើបំរាស់បាទរើដងខ្លួនចេញក៏ប៉ុន្តែកនៅក្រៀកជាប់ឃើញអោកគ្នាយ៉ាងនេះមិនមែនស្រឡាញ់គ្នាទេបាទសំខាន់គឺប្រយ័ត្នមែនតើអ្នកនៅខាងក្រោមតែអ្នកនៅខាងលើគេសកត់ជាប់ប្រើកាច់អុកសម្រុកចុះមកគឺអាចនឹងគ្រោះថ្នាក់មែនតើបាទចាប់ផ្ដើមចូលបដាឲ្យ Zulu Boy ឈុនលីក៏ព្យាយាមក៏លាស់ខ្លួនឲ្យរួចផុតពីតំបន់ដែល Zulu Boy សកត់ពីលើផងដែរបាទមិនមែនបនគ្រោះថ្នាក់ដែលត្រូវគេកាត់ចោលនោះទេបាទក៏មិនដែរអូយកែងអុកលើផ្ទៃមុខបាទព្យាយាមរងជាប់នេះបាទការប្រើកែងជើងចូលមាត់ហ្នឹងក៏យើងធ្លាប់បានឃើញដូចនេះបាទគឺមួយជើងគឺល្បេះមាត់ចេញមកតែម្ដងមាត់ចេញឥឡូវកែងបាទវាយឆ្វេងថែមស្ដាំឆ្វេងថែមស្ដាំទៅលើផ្ទៃមុខបាទជន់លីព្យាយាមរើបំរាបាទរើបំរាយ៉ាងម៉េចរួចបាទគេអង្គុយលើយ៉ាងនេះទៅហើយបាទឆ្វេងម្ដាយចូលក្បាលវាយស្ដាំថែមទៀតបាទចោះចាញ់បាត់ហើយឈុនលីគាត់គោះគឺសុំចោះចាញ់បាត់ហើយបាទការប្រកួតគឺបាទគឺជ័យជំនះបានទៅលើកីឡាករ Zulu Boy បង្គោលខៀវដោយឈុតឈុនលីគាត់សុំគោះបាទគោះតាប់ពីសុំចោះចាញ់បាទដោយសារតែគាត់មិនអាចទ្រាំទ្រនឹងកំដាប់ដៃរបស់កីឡាករ Zulu Boy បានបាទទស្សនារូបភាពយឺតសារជាថ្មីម្ដងទៀតបាទការថែមឆ្វេងថែមស្ដាំឲ្យកែងបាទធ្វើឲ្យឈុនលីមិនអាចបន្តការប្រកួតទៀតបានទេបាទនេះគឺជាបទពិសោធន៍ថ្មីបាទថ្មីស្រឡាងតែម្ដងមកសម្រាប់វិស័យកីឡារបស់ប្រជាជាតិកម្ពុជាយើងចាកីឡាករ Zulu Boy ទទួលបានជ័យជំនះដោយគូប្រកួតសុំចោះចាញ់នៅក្នុងទឹកទី1បាទដូច្នេះទឹកទី1ដែលចំណាយថេរវេលាត្រឹមតែជាង3នាទីបាទគឺ Zulu Boy មកពីអាហ្វ្រិកខាងត្បូងបានទទួលជ័យជំនះក្នុងការប្រកួតនេះដោយសារតែកីឡាកររបស់កម្ពុជាសុំចោះចាញ់បាទយើងនៅមានគូមួយទៀតកីឡាថ្មីសម្រាប់យើងបាទគឺ